ាទសូមគោរពអញ្ញាតនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គម YouTube បាទថ្ងៃនេះដែរវិលមកជួបគ្នាសាជាថ្មីជាមួយនឹងដំរីឆ្នោតយូនថ្ងៃនេះបាទអញ្ចឹងឃើញថាថ្ងៃនេះបាទបងប្អូនមានលេខល្អល្អដើម្បីចែកជូនពុកម៉ែបងប្អូនលេងកំសាន្តទៀតហើយបាទតែមុននឹងឈានចូលទៅដល់ការឲ្យដំរីបាទឥឡូវយើងមកផ្ទៀងផ្ទាត់ផលិតផលឆ្នោតបាទសម្រាប់ថ្ងៃនេះទាំងអស់គ្នាណាពុកម៉ែបងប្អូនបាទនេះគឺជាផលិតផលឆ្នោតម៉ោង4កន្លះណាពុកម៉ែបងប្អូនបាទតោះឥឡូវយើងផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទអញ្ចឹងឃើញថាសម្រាប់ល្ងាចនេះដែរបាទគឺបងប្អូនឲ្យខ្ទង់3ខ្ទង់5និងខ្ទង់6ណាពុកម៉ែបងប្អូនបាទអញ្ចឹងឃើញថាយើងអត់បានចូលទេពុកម៉ែបងប្អូនបាទពិតជាសោកស្ដាយមែនតើសម្រាប់ល្ងាចនេះបាទចំណែកលេខ3ខ្ទង់ក៏ដូចគ្នាពុកម៉ែបងប្អូនបាទខ្ទង់ទី3គឺបងប្អូនឲ្យ468បាទឲ្យ468ចាញ់168ប៉ុស្តិ៍ហោណាពុកម៉ែបងប្អូនបាទពិតជាសោកស្ដាយមែនតើបាទហើយសម្រាប់លេខអុកខ្ទង់ក៏ដូចគ្នាបាទគឺយើងអត់បានចូលទេល្ងាចនេះណាពិតជាសោកស្ដាយមែនតើបាទអញ្ចឹងការទៀងទាត់លទ្ធផលឆ្នោតម៉ោង4កន្លះគឺមានតែប៉ុណ្ណឹងពុកម៉ែបងប្អូនបាទទៅលើកម្មវិធីពេលវេលាយូរយើងបន្តទៅតាមដានទស្សនាបាទនៅទៀងទាត់នៅលទ្ធផលឆ្នោតម៉ោង6កន្លះទាំងអស់គ្នាណាបាទនេះគឺជាលទ្ធផលឆ្នោតម៉ោង6កន្លះណាពុកម៉ែបងប្អូនបាទតោះឥឡូវយើងទៀងទាត់ទាំងអស់គ្នាបាទអញ្ចឹងឃើញថាសម្រាប់ល្ងាចនេះដែរពុកម៉ែបងប្អូនបាទគឺបងអូនឲ្យ54បាទចាញ់55បាទពិតជាសោកស្ដាយមែនតើបាទប៉ុន្តែបើសិនជាពុកម៉ែបងប្អូនបាទយកទៅលេងហើយបានចាក់រងណាពុកម៉ែបងប្អូនបាទប្រកាសជាបានចូលសម្រាប់ល្ងាចនេះបាទហើយចំណែកខ្ទង់ផ្សេងផ្សេងគឺយើងអត់បានចូលទេពុកម៉ែបងប្អូនបាទហើយចំណែកលេខ3ខ្ទង់ក៏ដូចគ្នាពុកម៉ែបងប្អូនបាទខ្ទង់ទី2គឺបងអូនឲ្យ459គុណបាទ459គុណច្បាស់ជាមាន495ហើយពុកម៉ែបងប្អូនបាទឲ្យ495ចាញ់496ប៉ុសេបាទហើយចំណែកប៉ុសដែរបាទគឺ964បាទអញ្ចឹងច្បាស់ជាមាន965បាទ965ចាញ់964បាទពិតជាសោកស្ដាយមែនតើបាទហើយចំណែកលេខអុកខ្ទង់វិញពុកម៉ែបងប្អូនបាទគឺយើងចូលបានមួយគ្រាប់ដែរសម្រាប់ល្ងាចនេះបាទគឺយើងចូលបាន96ប៉ុសអាបាទហើយចំណែកតុងផ្សេងផ្សេងគឺយើងអត់បានចូលទេពិតជាសោកស្ដាយមែនតើបាទអញ្ចឹងការទៀងទាត់លទ្ធផលឆ្នោតម៉ោង6កន្លះគឺមានតែប៉ុណ្ណឹងពុកម៉ែបងប្អូនបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងបន្តទៅតាមដានទស្សនាបាទនឹងការឲ្យតម្រូវឆ្នោតសម្រាប់ខែថ្មីទាំងអស់គ្នាណាពុកម៉ែបងប្អូនជូនពរពុកម៉ែបងប្អូនសម្រាប់ខែថ្មីហេហេនិងសុខភាពល្អទាំងអស់គ្នាណាពុកម៉ែបងប្អូនបាទតោះឥឡូវយើងទស្សនាទាំងអស់គ្នាតើសម្រាប់ថ្ងៃថ្មីខែថ្មីហ្នឹងយើងមានលេខអ្វីខ្លះណាពុកម៉ែបងប្អូន